ដែរនេះគីឡូ752តិចជាងសមិញតែម៉ែគាត់ដើរចេញខ្ញុំកប់មកកណូតែវាលោតរហូតនេះខ្ញុំចង់ដើរទៅគៀមតិចសិនវាលោតរហូតទៅហើយវាឆ្វែលេងសិនហើយចាក់នឹងវាឆាបុកយកអត់បើមហាឡើងលើដល់វាបុកវិញចាំដើរទៅកប់បាក់បុកហ្នឹងបុកអត់បុកយូរលើទឹកហ្នឹងអស់កុកលើទឹកឆាបទៀតអើយចុំអត់បុកសុខចិត្តសុខចិត្តនេះកុកក្រាមអត់ចាប់ចាំមើលវាបោកវិញណាកុកវាតាំងទឹកវាទៅបកកោភ្លើងបាត ហើយហិនចាក់នៅទឹកកុកវាអត់ឡើងដល់អញ្ចឹងវាអត់ចាក់ក៏អត់ហិនផ្អើលហើយនេះស្កប់អស់ហើយចាំមើលបាក់ហន់ថាបានទៀតហើយមិញមិនអត់ចាក់ឬឆាមកុកនៅដីវាអត់ចាក់វាអត់និយាយចំទៅវាអត់បុកដីទេវាអត់ឈូបុកទេកុកឡើងផុតពីដីបានវាចាប់ច្រើនថ្ងៃនេះកុក2 4 6 8 10 12 14
ពេលនោះមកដើរដេញគោទៀតហើយដេញគោផ្អើលកោបោះទៀតបាទហើយកោបវាចេះវាត្រូវកន្លែងទុំទឹកដល់ពេលនោះវាអត់ហ៊ានចាប់នឹងទឹកនៅខាងនោះមានកោបដែរនឹងជាប់បដោយចេះវាអត់បាល់ទេកុំពេលសัตว์យើងមកអត់បាល់សោះបដងនោះហាលនោះហាលត្រូវមកមួយណាចាំវាហើចេញមកចាំខ្ញុំដាក mắt luôn. Lạ phọc tiết ra bằng bẹo cái chân rắp đà mà. Bây đang cắt nó lại cọc ăn. Đà vậy chứ. Ủa lên nhà nít đồ miên nè. Kèo chlo. Kèo chlo mùi hình sử dụng.
ច្រើនពេកវាវល់បែកវាតែនៅខាងនោះក៏មានដែរមកច្រើនហ្នឹងនេះតែលេនេះប្រមាញ់បានតែមួយបើកុកអស់មានចាក់បាននេះទៀតទឹកវាចាប់ពេកតែបើសិនជាកុកចាប់នៅលើកាសធ្លាក់ទឹកអត់អីតែបើនៅទឹកវាចាប់ឯងអាចមើលកប់ខាងដែរអញ្ចឹងបើវាមកជិតវាអត់ទៅអត់ទៅហត់វាស្រួលដេញទៀតអត់ស្លាស់ហើយនេះវាស្លាស់ពុកហៅអស់បាត់វាឆាបតែវាអត់ហ៊ានបុកចូលភូមិអស់បាត់ហើយឃើញកុកហាលខាងនោះមើលខាងនោះកុកច្រើនដែរមើលកុកណានោះមានកុកណាមើលស្ដាយដល់មែនកុកច្រើនហោះឆាប់ពីដែរក្រុមមកតាន់វាពេកI
អស់ហើយតែស៊ីទៅធ្លាក់មិញនោះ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 អត់បានបងតាមនេះឯងតឯងវាឆាបមិញកុកវានឹងទឹកទៅវាអត់កុកវាអត់ឡើងវាអត់បុកទឹកកុកហៅអស់ហើយបាទដើរវិញដើរយូរទៅចិត្តដើរផ្លេតដល់ហន់កប់មួយនេះវាអត់នេះវាអត់ចាំទៅមហាត់ទៅគាត់អានេះទៅមហាត់ទៅចាប់បានមួយថ្ងៃមុនមើលព្រៀបលេងដេញព្រៀបទៅនេះមកធូបើអានេះសัตว์គេទិញពីវៀតណាមមកຕົកនៅគេហើយបាក់មកបានយកមកខ្ញុំទៀតចឹងដឹងប្រមាណទេមកទីមានមួយនៅក្នុងដកកប់តែខ្លាចវាដេញព្រៀបដេញព្រៀបរកឃើញចាប់បានព្រៀបជាប់ហើយ
ខ្ញុំដាញ់ទៅលើដើមឈើហ可以不要吗កូនភ្លើងមែនកូនឡងអត់ទៅកូនភ្លើងវិញបានណាបើវាធ្វើហៅឡើងហៅចុះកប់ហើអស់បាក់ដេញលើអាកាសអូដេញលើអាកាសមែនដេញលើអាកាសមែនឲ្យទៅអត់តលាក់ត្រូវឡាកាត់មុខអានោះជួយអានោះទៅនោះវិញបាក់រੂកាត់មុខអានោះលើក្បាលឡាក់ទៅកាំងកប់មួយឆ្វែលណែវាធ្វើធ្វើល្បិចហើពវៀងលេចពវៀងកើតបុកលើមួយឡើវាធ្វើល្បិចនេះអាកកនោះវាមិនតាន់ចុះសាច់ឃើញព្រៀបនឹងឃើញព្រៀបនឹងដៃបុកព្រៀបឲ្យជាប់ហើយនឹងដូចចង់របស់ព្រៀបហ្នឹងគាត់ខោះលែយូរកុំហៅបាត់ហៅលឿនពេកដងញុកចុះញុកចុះឃើញលួស
ើបាត់ហើយរូបកោតភ្លើងរូបកោតភ្លើងកោតភ្លើងមែនតែបិទកុកសោះមួយទៀតនេះសោះសោះវាហិនបុកស្វាយឃើញហិនបុកស្រាប់បាទដុំនេះណាไม่ไม่มานะตะลวลละดึงอับบ้านไงนะอย่ากบเอาไปนะดึงเอาเวลถมเอาเวลตุ๊กนี่บาดดึงอ่ะ